យប់នេះពេលខ្ញុំជិះកាត់ឃើញភ្លៀងខ្ញុំពិតជាមិនអាចទ្រាំបានហើយនឹងឃើញរូបភាពទាំងនេះបានព្រោះវាគឺការឈឺចាប់មួយដែលឃើញភ្លៀងគឺចង់ថតចូលបណ្ដាញសង្គមដើម្បីឲ្យអន្តរជាតិនិងពិភពលោកឃើញថាអាប្រទេសសៀមនេះពិតជាបានធ្វើបាបយើងហើយនឹងបានបំផ្លាញប្រទេសយើងជាច្រើនដែលធ្វើឲ្យយើងឈឺចាប់អ្នកចងចាំរហូតដល់តកូនតចៅហើយក៏មានបងប្អូនយើងគាត់មកមើលរូបថតហើយនឹងការតាំងរូបភាពជាច្រើននៅគៀនគៀនហ្នឹងដើម្បីឲ្យយល់ពីអាទំហំការឈឺចាប់របស់បងប្អូននៅជាយដែនហើយនឹងបងប្អូនដទៃដែលរងគ្រោះដោយសារបញ្ហាសៀមនេះហើយក៏ពិតជាស្ងប់សរសើរដល់បងបងដែលគាត់គូខាងគំនូមើលទៅពិតជាគូចេញពីចិត្តហើយគូដោយទឹកចិត្តមួយដែលថាឈឺចាប់ចេញពីខាងក្រៅយើងឃើញគឺពិតជាថារូបភាពនេះពិតជាស្ដែងយើងឃើញពីអតីតភាពសង្គ្រាមដែលសៀមវាវាយលើយើងហើយនឹងភាពឈឺចាប់មួយដែលថាចេញពីចិត្តអ្នកគូហើយជឿថាបងប្អូនដែលគាត់មើលរូបគំនូទាំងអស់នេះហើយនឹងបងបងដែលគាត់គូក៏មិនខុសពីអារម្មណ៍យើងអ្នកមើលដូចគ្នាទេឈឺចាប់តែប្រទេសយើងធ្លាប់តែសុខសប្បាយធ្លាប់តែរីករាយបែរជារងគ្រោះនៅអំពើដែលថាមិនគួរឲ្យថានិយាយក្នុងសម័យសង្គមបានណាចឹងសង្ឃឹមបងប្អូនដែលនៅម្ដុំនេះឬក៏ជិះកាត់ម្ដុំនេះកុំរំលងសូមមកទស្សនាហើយនឹងឃើញទស្សនភាពដែលបងប្អូនយើងគាត់គូនៅនេះព្រោះដើម្បីជាការលើកទឹកចិត្តហើយនឹងដើម្បីជាការគ្រប់គ្រងមួយហើយនឹងនិយាយទៅកាន់អន្តរជាតិព្រោះខ្ញុំមកនេះក៏មានអន្តរជាតិសាសដតីដែលគាត់មកក៏សួរពីបញ្ហាថារឿងអីរឿងអីចឹងពេលនេះជាឱកាសយើងដែលយើងអាចណែនាំនិយាយទៅកាន់គាត់ថារឿងដើមហេតុវាយ៉ាងម៉េចអ្នកណាអ្នកផ្ដើមអីចឹងណាហើយសង្ឃឹមថាបងប្អូននឹងមិនរំលងឲ្យមកមើលទាំងអស់គ្នាដើម្បីឲ្យឃើញទស្សនភាពនៅទីនេះ។